ពណ៌ច្រើនជម្រើសឲ្យលោកអ្នកជ្រើសរើសឲ្យជាផលិតផលដែលមានគុណភាពខ្ពស់ចាប់បច្ចេកវិទ្យាមកពីជប៉ុនប្រើទៅគឺជាប់ពណ៌បានយូរធន់ជាមួយនឹងអាកាសធាតុគ្រប់បែបយ៉ាងពីឆ្នាំលៀបម៉ាក់ Storm ចាសម្រាប់អ្នកដែលគាត់ចង់ទិញយកទៅលក់បន្តឬក៏ចង់សួរព័ត៌មានបន្ថែមពីក្រុមហ៊ុនតាក់ទងទៅ092 800 283និងអរគុណទៅកាន់ Daylo មហា9ចាសម្រាប់អ្នកដែលគាត់ចង់ទិញ Daylo ចង់បងមលក់ Daylo ឲ្យគ្រប់ប្រភេទហ្នឹងគឺ complete នឹងឃើញទៅដល់ Daylo មហា9ចាសដែលមានទីតាំងគឺនៅតាមបណ្ដាផ្លូវ51នៅជាប់នឹងសាលានីតិហិនសកម្មថ្មាត់ពងហើយសម្រាប់អ្នកដែលគាត់ចង់សួរព័ត៌មានបន្ថែមឬក៏ចង់តែមើលទីតាំងដែលផ្ទាល់អីអញ្ជើញទៅកន្លែងនេះគីឡូប្រកាសមិញឬក៏លេខទូរស័ព្ទតាក់ទង0819999999តោះឥឡូវគេមានប្រម៉ូសិនពិសេសទិញដី1ឡូថែមជូននៅទូទឹកកកមួយគ្រឿងឬក៏ទូទឹកទូមួយគ្រឿងផងដែរចា៎នឹងអរគុណបន្តចា៎បង20ទៅ40%មុនចា៎នឹងឲ្យ20%ក៏បានដែរសមហើយនិយាយបងមលុះតតែប្រមិត្តតាក់ទងសួរបើមានបន្ថែមពីគេទៅចា៎នឹងអរគុណទៅកាន់មិនសាយទៅដល់កូហ្វ្រង់បេបេដែលជាផលិតផលពីប្រទេសបារាំងជាប្រដាប់ជាមិនសាយទៅដល់កូដែលមានគុណភាពខ្ពស់ហើយមានគ្រប់លេខតាមអាយុរបស់កូនរបស់លោកអ្នកអីចឹងណាចឹងសម្រាប់អ្នកដែលគាត់ចង់ទិញមិនសាយទៅដល់កូដែលមានគុណភាពខ្ពស់ complete នឹងឃើញទៅដល់ហ្វ្រង់បេបេឥឡូវហ្នឹងគឺចំណេញទៀតលោកអ្នកទិញចាប់ពី2កេះឡើងទៅគឺគេបញ្ចុះតម្លៃឲ្យរហូតដល់ទៅ 3% ហើយគេមានការថែមជូននៅកដូផ្សេងៗទៀតពី From Baby ចា៎តាក់ទងសួរប៉ាមានបន្ថែមលេខទូរស័ព្ទតាក់ទង012809721ចា៎នឹងអរគុណបន្តទៀតទៅកាន់កងហ្វ្លុងចា៎សម្រាប់អ្នកដែលគាត់ចង់បានគ្រឿងបរិក្ខារទូរស័ព្ទដៃដូចជាឆ្នាំងសាកកាស Power Bank អីគ្រប់ប្រភេទហ្នឹងគឺ complete នៅឃើញទៅដល់កងហ្វ្លុងចា៎ដែលមានគ្រប់ផលិតផលតែម្ដងហើយជាផលិតផលដែលមានគុណភាពខ្ពស់តែតាំងទៅ016777075និងអរគុណមកកាន់បរិយហាយថាច់តង្កូវចាសម្រាប់អ្នកដែលគាត់ចង់បានប្រភេទផ្ទះល្វែងវិឡាភ្លុះវិឡាកូនកាត់ចាសផ្ទះរបស់គេគឺគេរចនាម៉ូដមកគឺស្រស់ស្អាតមែនទែនហើយសំណង់អីគ្រប់ប្រភេទហ្នឹងគឺមានគុណភាពខ្ពស់ហ៎ចាអញ្ចឹងអាចទៅមើលបាននៅខាងបរិយហាយថាច់សាខាតង្កូវនៅជិតនឹងកន្លែងធ្វើប៉ាសពតហើយសម្រាប់អ្នកដែលគាត់ចង់មើលម៉ូដផ្ទះហើយអញ្ចឹងអាចចូលទៅក្នុង page របស់គេទៅ Viberay ហាយថាច់ទៅចាញ់ហីចាឬក៏តាក់ទងសួរបើមានបន្ថែមតាមលេខទូរស័ព្ទ017 760 077ចានឹងអរគុណមួយទៀតទៅកាន់ដាវកាហ្វេចាសម្រាប់អ្នកដែលគាត់ចូលចិត្តទទួលទានប្រភេទកាហ្វេកញ្ចប់គឺ complex ដាវកាហ្វេដែលជាកាហ្វេជាប់ចំណាត់ថ្នាក់នេះមានគុណភាពខ្ពស់ដែលដាំដុះនៅតំបន់ខ្ពង់រាបភាគខាងត្បូងនៃប្រទេសឡាវផងដែរចឹងសម្រាប់អ្នកដែលគាត់ចង់ទិញយកទៅលក់បន្តឬក៏ចង់តាក់ទងសួរបើមានបន្ថែមពីដាវកាហ្វេតាក់ទងទៅ0972 745045និងអរគុណចុងក្រោយទៅកាន់វិជាស្ថានហិរញ្ញវត្ថុនិងគណនី Alpha ចាសម្រាប់អ្នកដែលគាត់ចោះឈ្មោះរៀនឥឡូវនេះគឺសម្រាប់អ្នកដែលគាត់បងថ្លៃសិក្សាមួយឆ្នាំដំបូងទាំងសិស្សទី12រៀនចប់ថ្មីថ្មីនៅ U ឆ្នាំគឺគេមានការថែមជូននៅ laptop ថ្មីមួយគ្រឿងផងដែរចង់សម្រាប់អ្នកដែលគាត់ចង់រៀនផ្នែកហិរញ្ញវត្ថុនិងគណនីកុំភ្លេចវិជាស្ថាន Alpha ដែលមានទីតាំងនៅតាមនៅក្រោយនៃសាលាបឋមសិក្សាទួលស្វាយព្រៃឬក៏តាក់ទងតែលេខទូរស័ព្ទ0694400384ហើយគេក៏មានការសិក្សាវគ្គខ្លីរយៈពេល3ខែផងដែរចូលពេលព្រឹកមិញបន្តិចណាពូម៉ាក់ជាទីស្រឡាញ់តែចៃស្រឡាញ់ខ្លួនឯងមុនណា5មុនហើយសល់ប៉ុន្មានចៃនៅស្រឡាញ់ខ្លួនឯងធំបំផុតអឺបញ្ជាក់ឲ្យច្បាស់ម្ដងទៀតថាអាអ្នកដែលជិះយួនរាល់ថ្ងៃហ្នឹងអានឹងវិជាចារកម្មយួនប្រយ័ត្នកន្លែងហ្នឹងប្រយ័ត្នកន្លែងហ្នឹងនិយាយខ្មែរច្បាស់កន្លែងនិយាយខ្មែរច្បាស់កន្លែងជិះយួនឲ្យយើងស្ដាប់រាល់ថ្ងៃចា៎បើយួនមានល្បិចមែនប្រយ័ត្នអានឹងគឺចរចារជនប្រយ័ត្នឲ្យមែនតើណាព្រោះហេតុផលដែលវាមកធ្វើថ្ងៃហ្នឹងវាចង់តែកលុកស្រុកខ្មែរហ្នឹងឲ្យវាខ្ទេចខ្ទីអញ្ចឹងមកចា៎ជិះយួនរាល់ថ្ងៃនិយាយខ្មែរច្បាស់កន្លែងចា៎តែវាជាចារជនយួនប្រយ័ត្នកន្លែងហ្នឹងឲ្យឆ្លោះមើលឲ្យដឹងឲ្យច្បាស់ណាដូចនេះជប់តាតាសោះសោះស្ដាប់ ABC យកតែការពិតជូនតែប៉ុណ្ណោះមកចាអរគុណតាសុំខមមិនពីបងណូម៉ានីលោកគ្រូចុះរឿងកញ្ឆានៅបាទហ្មងអាឈ្មោះឯនេះណូម៉ានីណូហានីដូដូចឈ្មោះកូនយកលើករីស័យរីស័យដល់ទៅណារីស័យចាអូខេមកអើលោកគ្រូចោះរឿងកញ្ឆានៅប្រទេសថៃវាទៅជាយ៉ាងណាហើយអឺវាមានច្បាប់អនុញ្ញាតខ្លះចំពោះអ្នកជំងឺដូចជាឯទៅថៃចាឯជាអ្នកជំងឺនឹងឲ្យប៉ែតគេមាន description មកថាយើងអាចប្រើប្រេងកញ្ឆាបានអានឹងបានប៉ុន្តែដាំជាសេរីអត់តន់បានទេចាហ្នឹងឯងចាតឡាការធំជាងច្បាប់តឡាការធំជាងច្បាប់តឡាការធំជាងច្បាប់នៅប្រទេសថៃចាណាតឡាការធំជាងច្បាប់តែនៅសហគមន៍មានគិតមើលខ្លួនឯង
ចាហ្នឹងហើយសូមបន្តិចសិនពីបងឈ្មោះថាយានពិសីគាត់ថាលោកគ្រូថ្ងៃនេះសង្ហាប៉ុន្តែចង់ប្រាប់លោកមោទនភាពនៅថ្ងៃខួបកំណើតរបស់ខ្លួនឯងហើយចាប់ប៉ុណ្ណាបាទអូនេះទៅយកមីអមកមីមើលមីមីលេង iPad ដូចគ្នាអឺសង្កប់យកគេនិយាយត្រូវតាណាអញប្រើអំណាចបដិការហ្មងម្ដងហ្នឹងណាអញថា no គឺ no ណាអញរឿងរបស់អញលេងចឹងហ្មងដល់ទីព្រោះអាប់នឹងរឿងម៉េះអញមានតែបដិការតែត្រូវមើលដូចជាជួនកាលប្រើអំណាចបដិការខ្លះណាពូម៉ាម៉ាចាចាប៉ុនពីបងអឺវឌ្ឍនៈរក្សាអាចារ្យអេស្រុកខ្មែររាល់ថ្ងៃបដិការឬទេត្រៃរួយឯងបាទចាពីបងមួយទៀតពីបងយើងពិសេសអរគុណលោកគ្រូនិងបងបងខ្លាំងណាស់ដល់អស់យកព័ត៌មានមកចាសុំព័ត៌មានតែម្ដងអូខេឡើងហើយចាលោកគ្រូខ្ញុំសុំបន្តិចសិនមុនដល់ព័ត៌មានព្រោះបងគាត់ប្របាក់ចិត្តខ្លាំងឈ្មោះថាស្មោះចាំមនុស្សស្អីក្បត់ចិត្តចាគាត់ឆានដល់ស្អីទេឈ្មោះប្រហែលថ្ងៃនេះនេះទៅហាយហាយដល់គាត់ថាជំរាបសួរលោកគ្រូចាក់អីនឹងក្រុមកាំង ABC ទាំងអស់មានសំណួរចង់សួរមានក្រុមហ៊ុនគាត់បញ្ជាក់ឈ្មោះហ្នឹងលោកគ្រូតែយើងសុំបិទឈ្មោះនឹងសិនមកចាំអបាក់មិនបាក់ចាចាចាដែលលក់ផលិតផលហាបំពន់សុខភាពហើយគេប្រាប់ថាជាក្រុមហ៊ុនដែលស្របច្បាប់ហើយទីតាំងហ្នឹងគឺអត់ទាន់ដឹងទេតែគាត់ប្រាប់ថាប្រពន្ធរបស់គាត់ហ្នឹងបានស្គាល់មនុស្សប្រុសហ្នឹងហើយមនុស្សប្រុសហ្នឹងបានទាញប្រពន្ធគាត់ឲ្យទៅចូលរួមនៅក្នុងក្រុមហ៊ុនហ្នឹងជាមួយអញ្ចឹងណាលោកគ្រូហើយគាត់ថាឥឡូវក្រុមហ៊ុនហ្នឹងគឺបានប្រាប់ប្រពន្ធគាត់ឲ្យចាយដើមពី1000ទៅ2000ដុល្លារដើម្បីបានអាវ៉ាន់ហ្នឹងយកមកលក់ហើយបានជប់ជប់ប៉ុណ្ណឹងចាយល់ហើយចាចាគឺចេះណាប្រមាណណាតែសំខាន់ប្រពន្ធគាត់បាត់ពីផ្ទះដោយសារតែតាមគេអញ្ចឹងគាត់សួរថាមានក្រុមហ៊ុននឹងមែនអត់ហើយគាត់ថាឥឡូវប្រពន្ធគាត់តេចូលដែរតែអត់លើកអញ្ចឹងណាចាក្រុមហ៊ុននឹងគាត់ស្គាល់តែរនៅក្រុមហ៊ុនមកអត់ស្គាល់អីទាំងអស់អានឹងវាមិនមែនរឿងពាក់ព័ន្ធមួយហាបំពន់ទេតែពាក់ព័ន្ធជាមួយនឹងបើស្នេហ៍រត់តាមប្រុសហ្នឹងពាក់ព័ន្ធមួយស្នេហាតែរឿងអាហាបំពន់តែចៃចង់និយាយណាថាយកលុយដាក់សិនប៉ុណ្ណេះប៉ុណ្ណោះគេរស់ស៊ីបានមានបានកូនអាហ្នឹងប្រកបហ្នឹងហើយទិញឡានទិញអីបានណាគេមានចាអាក្រុមហ៊ុនអញ្ចឹងអញ្ចឹងណាចាបងស្ដាប់ទៅបងអាចស្ដាប់ដែរអឺគេមានច្រើនហើយអូមកថាមួយលានអ្នកមាន2អ្នកអញ្ចឹងណាចាតែអា990000ជើងនឹងលាយជុំមានតែ2អ្នកហ្នឹងពីព្រោះអា900000ជើងនឹងវាអត់ចេះនិយាយចាអាចេះនិយាយអាបកែប្រូចាហើយកំតលក់ពូសប៊ូដូនតាពូអាហាបំពន់អីអស់ហ្នឹងខាតតលក់ដីអត់តលក់ឡានអត់មួយដឹងតែមួយហ្មងកុំល្ងងបើយើងពូកែនិយាយចាអីវ៉ាន់ផលិតផលអីទៅកន្លែងមិនបាច់ធ្វើអញ្ចឹងទេឲ្យតារបស់ហ្នឹងមានគុណភាពដឹងតលក់ដីហើយចាណាពូម៉ាណាតែរឿងបាត់ចេញពីផ្ទះហ្នឹងដោយសារយើងមិនហ្នឹងចៃនិយាយទូទៅឯណាចាចាហើយរត់តាមប្រុសហ្នឹងណាការពិតប្រពន្ធលោកមិនមែនអញ្ចឹងឯងអាចទ្រាំទ្រជាមួយការគៀបសង្កត់របស់លោកមិនបានចាហើយគ្នាក៏អត់ដឹងធ្វើម៉េចក៏ចង់មានបានក៏ចេញទៅអូចេញឲ្យបាត់ហ្មងទៅអាចអញ្ចឹងណាកូនណាទៅរកក្រុមហ៊ុនហ្នឹងទៅរកទៅណាក្រុមហ៊ុនយើងមានឈ្មោះតាមានអឺមកចាអរគុណសុំទៅព័ត៌មានហ្មងចាហ្នឹងឯងតែព័ត៌មានដល់លោកគ្រូចាព័ត៌មានដែរខមមិនក៏ហែងព័ត៌មានក៏ហែងទៀតហើយចាំមើលបាននិយាយចាឥឡូវតែមានដាក់មុនចឹងមានអត់វាអត់ហ្នឹងណាមានអត់ហ្នឹងចាវាអត់តែកលិចចាលោកគ្រូហ្នឹងឯងតែបន្តិចសិនរឿងក្មេងសាលានៅខាងជួមខ្សានខេត្តប្រវៀនចាជួយដាក់ព័ត៌មានហ្នឹងតិចមកដែរពេលភ្លាមភ្លាមហ្នឹងគឺមានព្រះមេនីស្តាប់យើងគាត់បាន post មកហ្នឹងឯងដែរគេនឹងទូទាំងប្រទេសហើយណាអត់មានសាលារៀនទៅរៀននៅកណ្ដាលក្រុមឡាំឈើចាតែហើយសម្ដេចគាត់បានចេញមកភ្លាមភ្លាមហ្មងគឺសាងសង់សាលាមួយអឺបលិសចរាចរណ៍មួយត្រូវគេត្រូវអឺឡានបុកអីអស់ហ្នឹងណាក៏សម្ដេចតរដែរតរដែរព្រោះវាអត់ដូចកាលមុននេះលែអាហ្នឹងងាប់ទៅអញដឹងទេព្រោះអត់មានអាណារបាយកោអញដឹងតែឥឡូវ YouTube ណា Google Facebook មានគ្រប់បណ្ដាញហើយមិនប្រាប់បាយអញក៏ដឹងដែរដឹងគ្រប់អាដឹងគ្រប់យ៉ាងអញ្ចឹងអញតរកចាដើម្បីសាងគេឈ្មោះជាidol របស់ខ្មែរទូទាំងប្រទេសមួយទៀតដែលយើងដឹងថ្មីថ្មីនេះគឺលេខ1របស់មេដឹកនាំប្រទេសដែលតរកកម្មកររនីកម្មការនឹងគឺលេខ1របស់ពិភពលោកគឺនាយករដ្ឋមន្ត្រីសម្ដេចមហាសេនាបតីតេជោហ៊ុនសែនយល់ទេឃើញគេផ្លាស់ប្ដូរអត់ទេពូម៉ាបងប្អូនទាំងឡាយគេផ្លាស់ប្ដូរគេដឹងទុកធរៈដល់គ្រប់រឿងគ្រប់យ៉ាងទាំងអស់មិនជុំវិញមករបាយការណ៍ថាអូយស្រុកខ្មែរមិនដែលមានអាណាប្លន់ទេទៅជឿ ABC ហ៎មែនអញ្ចឹងតទៅទៀតទេយុគនេះស្រមៃស្រមៃសម័យនេះសម័យនេះចាចាំដោយអញហ្នឹងហើយអត់ទេលោក
ភូមិសំអញគឺគេខ្មែរណូតខ្មែរណូតអូខេនេះសំចំណងជើងនេះគឺគេបានថាដាក់ថាសមាជិកសភាជប៉ុនពាក់មួកសវត្ថិភាពពេលប្រជុំនៅក្នុងវិមានរដ្ឋសភាដើម្បីការពារខ្លួននៅពេលគ្រោះថ្នាក់រញ្ជួយដីម្សិលមិញហ្នឹងគឺគេបានប្រជុំគេទេតគេទេហើយនិយាយទៅខ្មែរជួយមកឡោអាពួកយួនអាពួកយួនចារកម្មវិញចេញមកផើឡើយហ្នឹងថាមើលងាយខ្មែរ1 2 3 4 5ឯងយើងខ្មែរអាយ៉ងយួនជួយមកឡើយហ្នឹងយល់ឡាទេចាគេពាក់ហ្នឹងស្រុកគេហ្នឹងគឺរញ្ជួយដីគ្រប់ពេលវេលាអញ្ចឹងគេពាក់ការពារចាំរាប់ពាន់ដងណារញ្ជួយដីនៅជប៉ុនចាអឺចាអើហើយមិនទេមកសម្ញគឺគេប្រជុំរដ្ឋសភាហ្នឹងគឺគេប្រជុំជាតុមូលរបស់គេមកគឺគេដាក់មួយសមត្ថភាពហ្នឹងគឺនៅចិត្តខ្លួនហើយរដ្ឋមន្ត្រីហ្នឹងគេបាននិយាយថាបើសិនជាមានជួយដីអីអាចយកមួយសមត្ថភាពហ្នឹងយកមកពាក់បានប៉ុន្តែមិនមែនមានន័យថាពួកគេខ្លាចងាប់ទេអ្នកណាក៏ដឹងដែរជប៉ុនពាតហារាគេរីដល់បីមិនឈ្នះឯងវះពោះខ្លួនឯងទីសរសៃខ្លួនឯងចេញមកហ្មងចាយល់ទេចាមែនអាពួកជប៉ុនរដ្ឋមន្ត្រីអស់ហ្នឹងបើប្រៀបធៀបមួយរដ្ឋមន្ត្រីខ្មែរមិននិយាយទេមិនប្រៀបទេណាមេដីអានថាខ្មែរលះបងច្រើនយើងរត់ទៅជប៉ុនទៅចាណាមិនថាមេដៃណាលះលះលះបងក្នុងកន្លែងផឹកស្រាកន្លែងនេះគឺលះបងចុយតម្រៃហើយចាចំទោះណាយំមិនឲ្យទៅណាអូអញចុយមកយំមិនអាអូកោកែភ័យកែហីចឹងទៅឥឡូវគេឡើងកែលោកគ្រូគេចេញដបដែលគេធ្វើអញ្ចឹងគឺមានន័យថាឆ្លើយតែពីសុខភាពគេថាគេមិនមែនរក្សាអាយុជីវិតរបស់ខ្លួនគេទេគេសុខចិត្តស្លាប់នៅក្នុងការបម្រើជាតិក្នុងប្រវត្តិសាស្ត្រប្រទេសជប៉ុនដែលធ្វើការជប៉ុនខ្លះទៅជាមហាអំណាចនោះចាគេធ្វើយ៉ាងគឺដើម្បីឲ្យប្រជាពលរដ្ឋយ៉ាជាគំរូការពៀ be alert all the time យល់ទេប្រយ័ត្នខ្លួនគ្រប់ពេលវេលាពីព្រោះទឹកដីនេះมันអាចរស់នៅបានទេចាទៅប្រាប់ថាអើងកាលណាបានជួលកោះមួយឲ្យជប៉ុនឲ្យបញ្ជូលបើយកបងប្អូនជប៉ុនឲ្យអាពូអាយ៉ងណាអាយ៉ងណាវាថាគេថាទៅកោះយើងមានច្រើនណាបកគោកោះមួយឲ្យជនជាតិជប៉ុនទៅដើម្បីឲ្យគេយកមនុស្សចាស់ចាស់មកនៅកោះហ្នឹងចាយើងមានការងារធ្វើដឹងតែលុយផ្ញើចូលមកក្នុងកោះហ្នឹងហើយខ្លាចយកកោះត្រល់មួយទៀតអីចឹងទៅចុចចុចចុចចាហ្នឹងហើយលោកគ្រូសុំពីបងឈ្មោះបើបើតិចសិនគាត់ថាមានការលក់សត្វព្រៃនៅតាមផ្លូវទៅស្អាងកោះធំចាំមិនដែរឃើញមេព្រៃណាចូលមកទេចាលក់ស្អាងហ៎ស្អាងលោកណាណាគាត់ថាដែរអត់ដឹងគាត់បញ្ជាក់ទីតាំងគេច្រើនគេដាក់ផ្លាកថាអីគេលក់សាច់សាច់ពិសេសហ៎សាច់ពិសេសសាច់នឹងឆ្កែទេឆ្កែគ្រូតែឥឡូវគាត់លក់ពិសេសហ្នឹងមានគ្រប់សពអញ្ចឹងអូអញ្ចឹងសាច់ពិសេសកុំលោកអត់ទេពេលគាត់ដាក់ចឹងតែគេចាប់អារម្មណ៍ថាកន្លែងនោះលក់សាច់ឆ្កែហ្មងថាវាមានកប់អីចឹងអូណាកន្លែងហ្នឹងលក់សាច់ឆ្កែដាក់ចឹងហ្មងអានឹងតែម៉ែហ្មងចាំចាំនិយាយដូចចែគាត់ដាក់សាច់ពិសេសដើម្បីបំភាន់ភ្នែកគេគេគិតថាកន្លែងនេះវាអត់មានលក់សាច់ព្រៃតែការពិតគឺលក់សត្វព្រៃអញ្ចឹងណាអូចាអូខេមកចាំហៅលោសិស្សតែព័ត៌មានខ្ញុំខមមិនមួយទៀតពីខាងបងម៉ាក់ស្រីតៃគាត់សួរលោកគ្រូណាគាត់ថាអញ្ចែលោកគ្រូតើកាហ្វេខ្មៅដែលមិនដាក់ស្ករត្រូវញ៉ាំមុនបាយឬក្រោយបាយអូក៏បានគ្រប់ពេលវេលាណាមុនម៉ោង3ណាមុនម៉ោង3ច្រើនតិចក៏មិនថាណាចាមុនម៉ោង3តែក្រោយម៉ោង3ដេកលក់តែមុនម៉ោង3ប៉ុន្តែកាហ្វេហ្នឹងឲ្យដឹងថាវាលីងស្អីដែរចាវាលីងជាមួយស្អីណាកាហ្វេលីងជាមួយប៊ឺត្រាន់ស្វេតអត់ទេកាហ្វេលីងជាមួយវិជេងអត់ទេលីងជាមួយស្អីដែរវាអាក្រក់ៗទៅត្រូវតាពិនិត្យអាហ្នឹងដែរចាណាកាហ្វេដែលអត់ដាក់ទឹកដោះគោខាប់អត់ដាក់ទឹកដោះអត់ដាក់ស្ករសអត់ដាក់ស្ករក្រហមអត់ដាក់ស្ករអត់ដាក់គឺកាហ្វេល្វីងកាហ្វេនេះគឺកាហ្វេសុខភាពដែលលំខាន់ផុតគឺការពីមហារីក 100% ហ្មងអាហ្នឹងបើយ៉ាំរហូតមកណាបានតែបើកាហ្វេដោយអា brand name ស្រុកខ្មែរហាញ់និយាយឈ្មោះគេច្រើនដល់ចង់លៀខ្លួនណាគាត់ផឹករបស់គេដែរអាកាហ្វេហ្នឹងពឹសពលបងប្អូនញ៉ាំដើម្បីរង្វាន់ជីវិតណាកុំញ៉ាំរាល់ថ្ងៃអាកាហ្វេខ្មៅដែលថាហ្នឹងបើរើអាណាដែលលីងដោយធម្មជាតិពិតប្រាកដមែនទែនចង់ប្រមាណកែវក៏មិនអីដែរមានអីទេណាចាមុនម៉ោង3តែកាហ្វេប្រមត់ទេទិញទៅអើក៏មានលក់សាកាហ្វេដាវបើចាអេម្ដងមើលដាវដឹងហើយតើតើគេទៅ092745040ចាឯងនៅតែជឿកាហ្វេដាវព្រោះវាតែជាប់ចិត្តអីគឺជាប់ចឹងហ្មងចាគឺអត់ដែលប្រែប្រួលអត់ដែលផ្លាស់ប្ដូរចាជាប់ចិត្តតែប្រពន្ធយាយដូចជាប្រែប្រួលដែរអឺចាយាយឡាយតែស្ពល់ខួចមុខសោះខ្ចីបើកមកម៉ាយដោយប្រមាន់បកវ៉ាវប្រហែលថា3ឆ្នាំអស់លីងយើងវាត្រូវវាអត់ចេះថែខ្លួនក៏ត្រិលក៏ត្រលក៏ត្រេកក៏ត្រាក់អូយមកអញដូរមែនអូអញអត់ដូរដែរការពិតអញស្រឡាញ់អាហ្នឹងណាស្រឡាញ់អាហ្នឹងចាអូយអញសុកសុកអញ3ឆ្នាំហើយទៅដូរត្រីហាកុំអោយប្រុសប្រុសគេនិយាយយើងថាអញ្ចឹងណាកូនណា
ហាត់ប្រានរាល់ថ្ងៃសាច់ណានគ្រប់ពេលឲ្យចាប់ពេលណានណានពេលនឹងចាប់ដោះដោះកណ្ណានចាប់អីអីណានគ្រប់ពេលចា៎ហើយក៏មានកូនហើយជឿអញពូម៉ាក់កូនស្រីប្រះចាយគ្រប់គ្នាបើមានកូនមិនលោកគ្រូយីយីជ្រាយអឺទីលេលេអូអូយចុះបើយើងហើយបើតមានប្តីថ្មីទៀតចុយមកចាប់ដល់អឺចុះបើអាប្តីនេះបើទីចង់បានកូនកុំអាលបានអត់ឲ្យវាអស់ចិត្តសិនឲ្យវាដឹងអាកលឹះកលៀកកលុកសេរឹកមួយទៀតថានៅជាមួយគ្នាបានអត់ទៅអនាគត3 4ឆ្នាំក្រោយឡើងចង់មានកូនចាំមានកូនដល់មានកូនហើយវាឡើងអីហ្នឹងព្រោះដឹងអស់ហើយវាជាប់មួយយើងហើយព្រោះយើងនឹងជាយើងនឹងជាប្រពន្ធគេយើងជាម៉ែគេយើងជាកូនគេយើងជាអីរបស់គេគេយើងគេក៏មើលយើងមើលគេថាអាហ្នឹងវាពួកបាក់យើងអាហ្នឹងវាអោយើងអាហ្នឹងវាកូនយើងស្រឡាញ់គ្នាអារឿងសេកអស់ហើយ3ឆ្នាំអស់ហើយយល់ទេចាដល់តែពេលវាអស់ហើយនៅតែមានខំពុខផាន់ប្រែបានអត់ណាអូខេអាការដែលអនុសាវរីយ៍ដែលវាស្មិតរមួតជាមួយគ្នា3ឆ្នាំ4ឆ្នាំ5ឆ្នាំនេះវាមិនអាចបំភ្លេចគ្នាបានទេចាវាទុកចិត្តគ្នាហើយហេចាំមានកូនបានអត់កូនហើយមានកូនណាងាប់អាម្នាក់ម្នាក់ភញកាលណាអាយុ2 3ឆ្នាំវាលេងតែ iPad វាអត់រវល់មកឲ្យវាសោះណាធំឡើង7 8 10ឆ្នាំវាទៅជាប់គ្រឿងញៀន12 13ឆ្នាំវាទៅតាមស្រីបាត់អោះហាលេងបានការអីមានកូនឥឡូវអញ្ចឹងជប៉ុនគេមិនមែនភ្លឺទេគេជប់មានកូននោះចាណាអាមេរិកមិនមែនភ្លឺទេវាជប់មានកូននេះព្រោះវាអត់បានការណាអានឹងក៏បាត់ពីនយោបាយរបស់គណៈបកប្រជាជនអញ្ចឹងទេព្រោះអញនិយាយពីការប៉ិតនេះកូន2បានប៉ណេះកូន4បានប៉ណេះឲ្យតែឯកាត់មកម្ដង2ម្ដង3លុយចុយមកឲ្យអញ្ចឹងអញ្ចឹងណាសុំបងអត់ទេខ្ញុំបាទអត់អត់អូខេជាមួយអស់លោកទេនឹងគឺ ABC មកអរគុណតើសុំសម្រាប់សិនណាលោកគ្រូចាំវាក្រោយខ្ញុំជួបគ្នាតអញអត់ទៅយកអត់ខឹងណាផងហ្អាយមកប្លុកដល់មកខ្ញុំទៅញ៉ៃនេះបើមិនដល់មកហ្នឹងសាមជាងអត់ឲ្យសិនឲ្យគីឡូ1អូអូខេអញទៅទៀតបានតែនេះហ្នឹងហើយដល់មកឃើញវាអាយុនេះធေါ်នេះបើអញខ្ញុំញ៉ៃចឹងបានប្រិមិត្តជាមិញអត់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 ខំគេដល់ទៅវាថាអស់មកដល់ឲ្យវានិយាយវានិយាយបានវានិយាយតវាក៏មានមកសម្រាប់តែហែងចឹងណាសម្រាប់មេចាសម្រាប់ក៏សម្រាប់ទៅអរគុណពីកម្មវិធីសុំពេលសម្រាប់ខ្ញុំធ្វើនឹងធ្វើចឹងដើម្បីឲ្យគាត់ឲ្យបានខ្ញុំសម្រាប់លឿនចាអរគុណពីកម្មវិធីសុំពេលសម្រាប់មកផ្លេសិនឯងប្រិមិត្តជួបគ្នានៅពេលក្រោយជាបន្តឲ្យសម្រាប់លោកអ្នកអ៊ំពូមីងបងបងដែលគាត់កំពុងស្ដាប់នេះពេលព្រឹកឡើងចង់បានផលិតផលសុខភាព ABC សម្រាប់បំពន់រាងកាយរបស់លោកអ្នកយើងមានគ្រប់ប្រភេទតែយើងមានស្មៅសម្បត់សម្រាប់ជំនួយរាងកាយសម្រាប់ក្មេងទូចៗដែលគាត់អត់សូវចូលចិត្តញ៉ាំបន្លែផ្លែឈើញ៉ាំតែសាច់អីហ្នឹងឲ្យចង់បំពន់ខួរក្បាលការចងចាំរបស់គាត់ឯងយើងមានស្មៅសម្បត់មួយនឹងទៅដោះគោសាប់សរសសាលារបស់យើងមានស្តុកបញ្ញៃសម្រាប់ទៅដោះគោសាប់សរសាលាមកកេះតម្លៃ 72,000 និងសម្រាប់ស្មៅសម្បត់ញ៉ាំបានទាំងក្មេងទាំងចាស់គ្រប់វ័យតែម្ដងចាំមកកំប៉ុងតម្លៃ $20និងផលិតផលសិនសេងផងដែរស្រីនៅគាត់ចង់សួរព័ត៌មានបន្ថែមឬក៏កម្មងសេវាកម្មនឹងជួយដល់ផ្ទះលេខគីឡូ061 23 24 និង 25 061 23 24 និង 25និងលេខទូរស័ព្ទ call center 070 200 300 070 200 300ពីកម្មវិធីសំពេសម្រាប់វិទ្យុបរិការទូរស័ព្ទដៃឈានមុខគេនៅកម្ពុជាម្សៅទឹកដោះគោ From Baby ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721 Storm ជាជំរឿនដ៏ល្អនិងឆ្លាតវៃសម្រាប់កិច្ចការឋានរបស់លោកអ្នកតើលោកអ្នកកំពុងតែមានបញ្ហាក្លិនមាត់ស្រីវថ្មិញថ្មិញមានកំណកកំបោរឈាមតាមអញ្ចាញថ្មិញឈឺថ្មិញនិងរាគស៊ីថ្មិញមានដែរឬទេប្រសិនបើលោកអ្នកកំពុងតែមានបញ្ហាដូចខាងលើនេះថាមកថ្មិញមកជូឡាអាចជួយលោកអ្នកបានថាំដល់ថ្មិញមោចូឡាជាអ្នកឯកទេសបំបត្តិខ្លួនមាត់ថាំដល់ថ្មិញមោចូឡាផ្សំដោយឱសថបុរាណធម្មជាតិដូចជាជីអង្កាមអំបិលជីផ្លូការ៉ាបូនភីមសែននិងឱសថបុរាណជាច្រើនផ្សេងទៀតដែលអាចជួយព្យាបាលសុខភាពមាត់ថ្មិញរបស់លោកអ្នកដូចជាអាការៈស្រេវថ្មិញឈាមតាមអញ្ចាញថ្មិញរាគស៊ីថ្មិញឈឺថ្មិញធំខ្លួនមាត់និងធ្វើឲ្យថ្មិញសោកបែបធម្មជាតិដូច្នេះលោកអ្នកអាចកម្មង់ទិញបានតាមរយៈលេខទូរស័ព្ទ012 81 66 71 070 85 50 80 097 98 93 733មានថ្នាំដុតថ្មីមកជូឡានៅផ្ទះប្រៀបដូចជាមានតនពេលម្នាក់ប្រចាំគ្រួសាររបស់លោកអ្នកដីឡូមហាព្រំ4នៅក្នុងតំបន់សេដ្ឋកិច្ចពិសេសចម្រុះផ្លូវ51គម្រោងយាក72ហិកតា